បាទចឹងគ្រូសុំចាប់ផ្ដើមបងប្អូនណានេះជាការរៀនពាក្យវគ្គ4នេះតែបើសិនជាបងប្អូនមានពេលមួយថ្ងៃបងប្អូនឆ្លៀត10នាទីបងប្អូនមកកន្លែងនេះបងប្អូនមកកន្លែង Chrome នេះមកនេះ Google នេះមកហើយបងប្អូនដឹងហើយថាបងប្អូនទៅសួរ AI នេះអូខេទេបងប្អូនចង់រៀនពាក្យអីណាវាដាក់នេះបងប្អូនវាយ Gemini Google Search វាយលើវាមកវាលោតចេញមកអញ្ចឹងឬក៏បងប្អូនអាច download អាច Google Gemini ហ្នឹងដាក់តាម Play Store ឬ App Store របស់បងប្អូនទៅដាក់ចូលទៅក្នុងទូរស័ព្ទដៃពេលបងប្អូនបើកលើទូរស័ព្ទដៃគ្រាន់តែចុចលើវាហ្នឹងទៅចុចឲ្យនេះឃើញទេនៅពេលដែលបងប្អូនចុចលើវាចេញរូបចឹងមកបងប្អូនចង់រៀនពាក្យចោះថ្ងៃនេះឧទាហរណ៍យើងចង់រៀនកិរិយាសព្ទទៅចោះខ្ញុំចង់រៀនកិរិយាសព្ទដែលពាក់ព័ន្ធនឹងការិយាល័យនេះគ្នាយើងមុនស្នើឲ្យគ្រូធ្វើហ្នឹងណាបងប្អូនដាក់មក word ឬក៏ verb ប្រែតែកិរិយាសព្ទ use for the office នេះប្រើសម្រាប់ការិយាល័យឬរដ្ឋបាលមែនព្រោះដាក់ office and administration រដ្ឋបាល administration អូខេបងចង់បានប្រមាណចង់បាន10បានហើយកុំច្រើនពេកខ្ញុំសុំ10ពាក្យ10 verb used for the office and administration រូចុចលើ submit នេះមកនេះមកហើយបានមកនេះ10លោកគ្រូសុំ10វាឲ្យ10មកហើយយើងថាលោកគ្រូសិតតែអង់គ្លេសខ្ញុំបកមិនចេញអញ្ចឹងបងដាក់ថាសូមបកទៅជាខ្មែរ translate them ពួកគេ into ខ្មែរមើលឃើញទេបើវា translate អត់តោះចុចនេះបងប្អូនវាបកហ៎នេះបកឲ្យទាំងអស់ហើយនៅក្នុងទូរស័ព្ទរបស់បងប្អូនវាអាចអានឲ្យទៀតតែក្នុងទូរស័ព្ទកុំព្យូទ័រគ្រូវាអត់អានទេវាអាចអានឲ្យនេះដូចពាក្យថា schedule បកប្រែជាខ្មែរថាចុះក្នុងតារាងពេលអូខេ organize ប្រែថារៀបចំ file ប្រែថាដាក់ឯកសារ communicate ប្រែថាទំនាក់ទំនងឬប្រស្រ័យទាក់ទង delegate ប្រែថាប្រគល់អំណាចឬចាត់តាំង review ប្រែថាពិនិត្យឡើងវិញ draft ប្រែថាពង្រៀងឬព្រៀងទុក process ប្រែថាដំណើរការ approve ប្រែថាអនុម័តឬក៏យល់ព្រមលេខ10ចុងក្រោយ maintain ប្រែថារក្សាឬរក្សាទុកនេះហើយជារបៀបដែលបងប្អូនត្រូវរៀនឧទាហរណ៍បងប្អូនខ្ញុំអានអត់ដាច់វាអានឲ្យនៅក្នុងទូរស័ព្ទដៃវានឹងអានឲ្យចឹងនេះជារបៀបរៀនបងប្អូនណាបងប្អូនអាចរៀនបែបនឹងបានដោយខ្លួនឯងបើមើលអត់សូវឃើញទេបងប្អូនពង្រីកវាបន្តិចទៅគ្រូបញ្យល់ហ្នឹងណាមើលអត់សូវឃើញចឹងអស់ហើយបងប្អូនណាប៉ុណ្ណឹងបងអាចរៀនបាន10ពាក្យដែរហ្នឹងគឺមានពាក្យអីខ្លះនេះណាយើងមិនបាច់មើលអាខាងនេះទេអាខាងនេះវាទៅសេជាខ្មែរអីដោយសារវាជាម៉ាស៊ីនហើយវាទៅបកប្រែនេះមិនមានកំហុសទេត្រូវទាំងអស់ចឹងបងប្អូនចង់គិតថាខ្ញុំចង់យកពាក្យហ្នឹងទៅឧទាហរណ៍ដាក់ទៀតមក give some ប្រហែលដាក់ two ក៏ three simple example of these word ឧទាហរណ៍សូមឲ្យឧទាហរណ៍3 4នៃពាក្យទាំងនេះបងប្អូនចង់បានពាក្យណាឲ្យ this word មកឧទាហរណ៍ពាក្យអីនេះដាក់ឧទាហរណ៍ហើយនេះដាក់មកហើយនេះពាក្យ schedule ប្រែថានេះគេដាក់មកហើយ I need to schedule the team meeting for next Tuesday វាបកខ្មែរឲ្យទៀតខ្ញុំត្រូវចុះក្នុងតារាងពេលកិច្ចប្រជុំក្រុមសម្រាប់ព្រឹកថ្ងៃអង្គារសប្តាហ៍ក្រោយអត់មានកំហុសទេ approve the manager must approve all vacation requests before they can be finalized ឧទាហរណ៍ថាពេលដែលបងប្អូនមើលទៅប្រយោគនេះជ្រៅ
trâu peck trong oi sra chừng nằng chẳng bố đã thá form more sentence bố đã tiết đâu bằng cáiประโยคbay buồn tiết còn ta sra chừng nằng người ta bị ọt vào bà chừng nằng less simple các bạn simpler more ឬក៏ more sentences លោកគ្រូអាហ្នឹងនៅក្នុង AI គេទៅគ្រូកម្មវិធី AI អី Google បង Google Google Gemini ក៏ Google បាទ Gemini បងបាទ more sentence but simpler មកដាក់ចឹងមកបញ្ជាវាទៅឲ្យវាស្រាលជាងហ្នឹង simple ដាក់ចឹងមកព្រោះទៅទៀតបងប្អូនរៀនមួយថ្ងៃ3 4 3 ខែនេះវាដាក់ស្រួលស្រួលមកម្ដងឃើញទេ3វា organize they organize the document alphabetically ពួកគេរៀបចំឯកសារតាមលំដាប់អក្សរឃើញអត់បានពី organize មួយទី2 communicate ប្រែថាទំនាក់ទំនង we communicate with the client via email យើងទំនាក់ទំនងជាមួយអតិថិជនតាម email ទី3 file I need to file the invoices immediately ខ្ញុំត្រូវតែដាក់ឯកសារវិក័យប័ត្រទាំងនេះភ្លាមបងប្អូនឃើញទេចឹងហើយនេះជាជោគជ័យដ៏ល្អបំផុតនៃការរៀនពាក្យប្រចាំថ្ងៃបងប្អូនរៀនឲ្យបានរាប់រយសិនទៅពាក្យប្រើជាមួយនឹងរដ្ឋបាលហើយនឹងកាយអាល័យចឹងបងប្អូនចង់បានថាខ្ញុំចង់បានពាក្យរៀននិយាយអំពីផ្នែកពេទ្យប្រាប់វាទៅវាចេញមកហើយវាបកឲ្យយើងស្រេចអូខេចឹងគ្រូសុំប៉ុណ្ណឹងចុះបង